ព័ត៌មានជាដំបូងនិយាយអំពីបាទកម្មវិធីបាល់ទាត់សប្បុរសធម៌ដែលនឹងធ្វើឡើងនៅថ្ងៃទី1ខែឧសភាខាងមុខនេះបាទប្រិយមិត្តយើងឃើញថាការប្រកួតសប្បុរសធម៌នេះគឺទទួលបានកិត្តិយសយ៉ាងក្រៃលែងក្រោមការចូលរួមផ្ដល់កិត្តិយសចូលរួមពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលលោកធ្វើជាគ្រូបង្វឹកកិត្តិយសនៅក្នុងការប្រកួតមិត្តភាពសប្បុរសធម៌នេះផងដែរហើយបាទនិយាយអំពីបាទទឹកប្រាក់ដែលបាទមានការចូលរួមពីសប្បុរសជននៅក្នុងការប្រកួតបាល់ទាត់សប្បុរសធម៌នេះគឺយើងឃើញថាមានប្រមាណជាជិតបាទ5លានដុល្លារសហរដ្ឋអាមេរិកហើយតាមរយៈសម្ដេចតេជោដើម្បីជួយទៅដល់មន្ទីរពេទ្យគន្ធបុប្ផានៅក្នុងនោះផងដែរក្នុងបណ្ដាញបាទសង្គមបាទ Facebook ដែលជា Facebook page របស់សម្ដេចតេជោផ្ទាល់បាទក៏លោកបានបង្ហាញពីការបែងចែកនៅប្រាក់ចំនួន1លានដុល្លារទៅដល់ស្ថាប័នផ្សេងផ្សេងហើយព័ត៌មានលម្អិតលោកសេងលីនឹងជម្រាបជូនប្រិយមិត្តដូចតទៅបាទយើងឃើញថាបាល់ទាត់សប្បុរសធម៌ដែលយើងឃើញថានឹងធ្វើការប្រកួតនៅថ្ងៃទី1ឧសភាហើយទទួលបានទឹកប្រាក់ចិត្ត5លានដុល្លារបាទតាមរយៈសម្ដេចតេជោជួយដល់គុណភពបុផាព្រឹត្តិការណ៍បាល់ទាត់មិត្តភាពសប្បុរសធម៌ដ៏ធំក្រោមបាទមូលបត់រួមគ្នាដើម្បីសប្បុរសធម៌និងប្រយុទ្ធប្រឆាំងគ្រឿងញៀននិងរួមគ្នាដើម្បីប្រមូលថវិកាជួយដល់មន្ទីរពេទ្យគុណភពបុផាបាទដែលដឹកនាំការប្រកួតផ្ទាល់ដោយសម្ដេចតេជោហ៊ុនសែនជាគ្រូបង្វឹកកិត្តិយសរបស់ក្រុមបាល់ទាត់តារាកម្ពុជា Cambodia Football Superstar នាថ្ងៃទី1ឧសភាសប្តាហ៍នេះបានទទួលថវិកាបរិច្ចាគពីសប្បុរសជនជិត4លានដុល្លារហើយនេះតាមប្រសាសន៍របស់សម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃកម្ពុជានៅថ្ងៃទី29ខែមេសាឆ្នាំ2024មកថ្លែងនៅក្នុងសន្និសីទសារព័ត៌មានស្ដីពីព្រឹត្តិការណ៍បាល់ទាត់សប្បុរសធម៌កាលពីចុងសប្ដាហ៍កន្លងទៅអាយ៉ដាមឃួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញរំលឹកជាថ្មីថាអំពីការប្រកាសរបស់សម្ដេចតេជោហ៊ុនសែនដោយសម្ដេចនឹងចូលរួមដឹកនាំការប្រកួតក្រុមបាល់ទាត់ Cambodia Football Superstar ផ្ទាល់តែម្ដងដែលមានអ្នកចម្រៀងខេមជាប្រធានក្រុមនិងក្នុងនាមសម្ដេចជាគ្រូបង្វឹកកិត្តិយសដើម្បីគิวកថាវិការពីសប្បុរសជនជួយដល់មន្ទីរពេទ្យគុណភពបុប្ផានាល្ងាចថ្ងៃទី1ឧសភាត្រូវនឹងថ្ងៃពុធសប្តាហ៍នេះនៅឯពហុកីឡដ្ឋានជាតិអូឡាំពិកបាទហើយការប្រគល់នេះដែរនឹងមានក្រុមបាល់ទាត់4ក្រុមចូលរួមរួមមានក្រុមបាល់ទាត់ Cambodia Football Superstar ក្រុមបាល់ទាត់សហព័ន្ធកីឡាគុណខ្មែរក្រុមបាល់ទាត់បាទ SE All Star និងក្រុមបាល់ទាត់អ្នកបង្កើតបាទមេតិកាសង្គមបាទ vlogger All Star បាទលោកប៊ុនសុនារិទ្ធហៅខេមបានបញ្ជាក់ចំពោះថ្នាក់ដឹកនាំនិងតំណាងក្រុមចូលរួមទាំងអស់ក្នុងសន្និសីទសារព័ត៌មានថាការប្រកួតនេះមិនផ្ដោតលើការលើកពានឬលទ្ធផលចាញ់ឈ្នះអ្វីនោះទេអ្វីដែលសំខាន់គឺព្រឹត្តិការណ៍នេះរៀបចំឡើងក្នុងគោលបំណង3ធំធំបាទទី1ដើម្បីផ្សព្វផ្សាយបទបញ្ជារបស់រាជរដ្ឋាភិបាលដើម្បីលុបបំបាត់គ្រឿងញៀនបាទទី2ដើម្បីឲ្យមហាជនចូលរួមលេងកីឡាដើម្បីសុខភាពក្រោមពាក្យស្លោកកីឡារស់ក្នុងសន្តិភាពនិងទី3ដើម្បីប្រមូលមូលនិធិជួយមន្ទីរពេទ្យគុណភពបុប្ផាបាទបន្ទាប់ពីការប្រកាសចូលរួមដឹកនាំការប្រកួតបាល់ទាត់ដើម្បីសប្បុរសធម៌ក្នុងនាមជាគ្រូបង្វឹកកិត្តិយសក្រុម Cambodia Football Superstar សម្ដេចតេជោហ៊ុនសែនក៏បានអំពាវនាវឲ្យអ្នកចូលរួមទស្សនាឲ្យបានច្រើនកកកដើម្បីជំរុញជាចលនាមនុស្សធម៌និងប្រយុទ្ធប្រឆាំងគ្រឿងញៀនក្នុងនោះបាទសម្ដេចក៏បានអំពាវនាវដល់សប្បុរសជនចូលរួមជួយជាថវិកាសម្រាប់ជួយមន្ទីរពេទ្យគុណភពបុប្ផាដែលកំពុងត្រូវការសម្រាប់ព្យាបាលដល់កុមារកម្ពុជា
ហើយសម្ដេចក៏បានចូលរួមថវិកាចំនួន200លានរៀលតាមរយៈព្រឹត្តិការណ៍នេះផងដែរបាទសរុបជាបណ្ដោះអាសន្នថវិកាទទួលបានការបរិច្ចាគពីសប្បុរសជនគឺត្រឹមព្រឹកថ្ងៃទី29ខែមេសានេះបានទទួលថវិកាប្រមាណជាង4.8លានដុល្លារហើយដើម្បីជួយដល់កន្លែងដែលជួបការលំបាកផងនោះដើម្បីហើយសម្ដេចក៏បានប្រកាសដកថវិកាចំនួន1លានដុល្លារដើម្បីបែងចែកបាទទី1ទៅមន្ទីរពេទ្យកុមារអង្គរខេត្តសៀមរាបចំនួន500,000ដុល្លារទី2មជ្ឈមណ្ឌលព្យាបាលកុមារបេះដូងជប៉ុនខេត្តកំពង់ស្ពឺចំនួន300,000ដុល្លារនិងទី3គ្រួសារបាទយុទ្ធជនពលីកករណីបាទផ្ទុះក្របនៅបាទយោភូមិភាគបាទយុទ្ធជនភូមិភាគ3ចំនួន20គ្រួសារដោយក្នុងនោះមួយគ្រួសារចំនួន 10,000 ដុល្លារសរុបចំនួន 200,000 ដុល្លាររីឯថវិកាក្រៅពី 1 លានដុល្លារនេះនឹងប្រគល់ជូនដល់មន្ទីរពេទ្យគុណភ័ក្របុប្ផាទាំងអស់តែម្ដងបាទប្រិមិត្តនេះគឺជាបាទការរៀបចំនៃការប្រគល់បាល់ទាត់សប្បុរសធម៌ដែលនឹងធ្វើឡើងថ្ងៃទី1ខែឧសភាដែលយើងឃើញថាសប្បុរសជនតាមរយៈសម្ដេចតេជោដែលលោកសមាជិកធ្វើជាគ្រូបង្វឹកកិត្តិយសបាទនៅក្នុងការប្រកួតក៏ដូចជាសម្រាប់ក្រុមបាទបាល់ទាត់បាទដែលមានតារាចម្រៀងខេមជាប្រធានក្រុមគឺក្រុមបាល់ទាត់ Cambodia Football Superstars គឺមានបាទក្រុមហ៊ុនឯកជនក៏ដូចជាសប្បុរសជនបានចូលរួមប្រមាណជា4,800,000ដុល្លារហើយហើយនៅក្នុងនោះផងដែរដោយដែលបានជម្រាបជូនក្នុងអត្ថបទបាទព័ត៌មានគឺសម្ដេចតេជោបានប្រកាសថានឹងបែងចែកនៅប្រាក់បាទពីសប្បុរសជននេះចំនួន6លានដុល្លារដើម្បីបែងចែកទៅកាន់មន្ទីរពេទ្យបាទកុមារអង្គរខេត្តសៀមរាបចំនួន500,000ដុល្លារសហរដ្ឋអាមេរិក300,000ដុល្លារសហរដ្ឋអាមេរិកទៀតជូនដល់មណ្ឌលបាទមជ្ឈមណ្ឌលព្យាបាលកុមារបេះដូងជប៉ុនបាទនៅខេត្តកំពង់ស្ពឺនិង200,000ដុល្លារផ្សេងទៀតដើម្បីបាទជូនទៅដល់បាទគ្រូសាយុទ្ធជនដែលបានពលីក្នុងករណីបាទឧបទ្ទវហេតុផ្ទុះក្របនៅយុទ្ធភូមិភាគបាទ3ចំនួន20គ្រូសាដោយនៅក្នុងនោះក្នុងមួយគ្រូសាទទួលបាន10,000ដុល្លារសហរដ្ឋអាមេរិកដែល20គ្រូសាស្មើនឹង200,000ដុល្លារសហរដ្ឋអាមេរិកបាទសរុបទឹកប្រាក់ទាំងអស់គឺមានចំនួន1លានដុល្លារសម្រាប់បាទចំនួនទឹកប្រាក់ដែលនៅសល់ដែលយើងអាចនិយាយបានថាបណ្ដោះអាសន្នគឺ3,800,000ដែលនៅសល់យើងមិនទាន់គិតពីបងប្អូនឬក៏សប្បុរសជនឬក៏វិស័យឯកជនដែលបានចូលរួមជាមួយសម្ដេចតេជោបន្ថែមទៀតគឺអាចនឹងកើនឡើងលើសពីនេះរហូតដល់មកថ្ងៃដែលប្រកួតគឺថ្ងៃទី1ខែឧសភាឆ្នាំ2024គឺថ្ងៃខែស្អែកនេះតែម្ដងគឺនៅចំថ្ងៃពុធបាទថ្ងៃពុធទី1ខែឧសភាឆ្នាំ2024យើងឃើញថានេះគឺជាសញ្ញាណដ៏វិជ្ជមានមួយហើយបើស្របពេលដែលការរៀបចំការប្រកួតកីឡាបាល់ទាត់មិនថាតែការប្រកួតបែបមិត្តភាពសប្បុរសធម៌បែបនេះដែលយើងបានមើលឃើញថាមានការផុសផុលយ៉ាងប្រោកប្រៀតក៏ដូចជាការប្រកួតនៅក្នុងពានរង្វាន់សម្ដេចតេជោដែលទើបតែបញ្ចប់ទៅថ្មីថ្មីការប្រកួតពានរង្វាន់លីកកំពូលដែលនឹងចូលមកដល់វគ្គបាទវិលជុំ Top 4 3ប្រកួតចុងក្រោយក៏បាទបងប្អូនអ្នកគ្រប់គ្រងកីឡាបាល់ទាត់ជាតិបានឃើញពីបាទការផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោចូលរួមនៅក្នុងវិស័យកីឡាបាល់ទាត់នេះធ្វើឲ្យពួកគាត់ម្នាក់ៗគឺបង្ហាញនៅសក្តីរីករាយខ្លាំងមែនទែនជាពិសេសគឺអ្នកគ្រប់គ្រងក្លឹបបាល់ទាត់ក្នុងស្រុកតែម្ដងដែលតែងតែមានកូនចិត្តមួយគឺថានឹងមានការចូលរួមជាបន្តបន្ទាប់ទៀតពីសម្ដេចពុកដែលលោកតែងតែយកចិត្តទុកដាក់ចំពោះវិស័យកីឡាក៏ដូចជាបាទជួយនៅក្នុងការ
រញច្រានជាក់ស្ដែងនៅក្នុងកម្មវិធីបាទាត់សប្បុរសធម៌នេះគាត់តែមានវត្តមានរបស់សម្ដេចតេជោយើងឃើញថាថវិកានៃការចូលរួមបាទពីសប្បុរសជនគឺមានដល់ទៅជាង5លានដុល្លារសហរដ្ឋអាមេរិកទៅហើយសង្ឃាត្រឡប់មកវិញនៅក្នុងការដំណើរការក្លឹបនៅក្នុងប្រជាជាតិកម្ពុជាក៏យើងឃើញថានេះពេលបច្ចុប្បន្នត្រូវការនៅការជួយជ្រោមជ្រែងច្រើនដែរអញ្ចឹងបងប្អូនដែលជាអ្នកគ្រប់គ្រងកីឡាបាល់ទាត់ជាតិគាត់ញញឹមបិទមាត់មិនចិត្តទេហើយក៏រំពឹងថានឹងមាននៅសកម្មភាពនៃការជ្រោមជ្រែងពីសំណាក់វិស័យឯកជនផលផុសដោយដែលរៀបចំនៅក្នុងការប្រកួតបាល់ទាត់មិត្តភាពសប្បុរសធម៌ដែលនឹងចូលមកដល់នៅថ្ងៃទី1ឧសភាខាងមុខនេះផងដែរ